សូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មានតាមសង្គម YouTube ថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទព័ត៌មានចាអំពីតារាចម្រៀង Rabi ត្រូវគេ Surprise បាច់ការយ៉ាងធំមកជម្រាបជូនពុកម៉ែបងប្អូនទស្សនាសម្ដាប់ញាក់សាច់តារាចម្រៀង Rabi ត្រូវគេជិះរុះរយមក Surprise បាច់ការមួយយ៉ាងធំធ្វើឲ្យកញ្ញារំភើបចិត្តជាខ្លាំងចាថ្ងៃបុណ្យនៃក្តីស្រឡាញ់ត្រូវបានប្រព្រឹត្តឡើងនៅចំថ្ងៃ14កុម្ភៈជារៀងរាល់ឆ្នាំហើយចំពោះថ្ងៃបុណ្យនេះគឺជាថ្ងៃដែលបញ្ជាក់ពីសេចក្តីស្រឡាញ់ជាទូទៅដោយមិនចាំបាច់សម្រាប់តែគូស្នេហ៍នោះទេដោយយើងអាចបង្ហាញពីក្តីស្រឡាញ់ចំពោះគ្រួសារមិត្តភ័ក្តិបងប្អូនសាច់ញាតិជាពិសេសចំពោះឪពុកម្ដាយជាដើមផងនោះដោយឡែកក្រឡេកមកមើល2អតីតវិធីការនីប្រចាំទូរទស្សន៍រស្មីហងមាសនិងបច្ចុប្បន្ននេះខ្លាចជាតារាចម្រៀងស្រីដ៏មានប្រជាប្រិយភាពប្រចាំផលិតកម្មថោនកញ្ញាឋានវីរាទីហាវរ៉ាប៊ីដែលនៅថ្ងៃទិវាបុណ្យនៃក្តីស្រឡាញ់នេះរូបនាងត្រូវបានក្រុមហ៊ុនមួយបានធ្វើការសប្រាយជាបាច់ផ្កាគោចាបផ្កាកុលាបយ៉ាងស្រស់ស្អាតធ្វើឲ្យតារាស្រីរូបនេះមានការរំភើបនិងពេញចិត្តជាខ្លាំងក្នុងនោះដែរកញ្ញារ៉ាប៊ីក៏បានមានការលើកឡើងដែរថាលើកទី1ក្នុងឆាកជីវិតនាងខ្ញុំដែលត្រូវគេសប្រាយយ៉ាងខ្លាំងបែបនេះសំខាន់ជិះរុរយហើយមានបាច់ផ្កាមួយយ៉ាងធំចាអត្ថបទកំសាន្តរបស់រ៉ាប៊ីក៏មានតែប៉ុណ្ណឹងពុកម៉ែបងប្អូនអ្នកខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនដែលចូលទស្សនាសម្ដាប់តាំងពីដើមដល់ចប់ហើយក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe Like និង Share ដើម្បីទទួលបានសញ្ញាចាព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃចា